រឿងអាស្រូវផ្លូវភេទថតវីដេអូទុករបស់ Daddy និង Jennifer Lopez ផ្ទុះឡើងជាថ្មីបានធ្វើឲ្យអាពាហ៍ពិពាហ៍របស់នាងទៅនឹងតួឯករឿង Batman អន្តរាយនិងធ្វើឲ្យប្តីទី2របស់នាងមានស្នាមរបួសព្រោះ Daddy ត្រូវបានគេនិយាយថាមានកន្លែងផ្ទុកនៅខ្សែអាត់វីដេអូសិចដែលថតនៅក្នុងវិមានរបស់គាត់ដូចជាផ្ទះរបស់ Jeffrey Epstein ដូច្នេះដែរហើយឥឡូវនេះ website កំសាន្ត Radar Online com របស់អាមេរិកអាចលាតត្រដាងរឿងអាស្រូវលើតារារ៉េបនិងជាមហាសេដ្ឋីគឺ Sean Diddy Combs ដែលត្រូវបានចោទប្រកាន់ថាបានថតវីដេអូរួមភេទជាមួយតារាចម្រៀងអ្នកនាង Jennifer Lopez បានលេចចេញជាថ្មីខណៈដែលគាត់កំពុងញ៉ាំងីជាមួយនឹងការចោទប្រកាន់ពីបទជួញដូរផ្លូវភេទសហព័ន្ធប្រពន្ធបាននិយាយថារឿងនេះវាបានធ្វើឲ្យបាត់បង់ទាំងស្រុងផងដែរដល់ការរៀបការរបស់លោកស្ទាំងពីរជាមួយ Ben Affleck ដែលជាតួសម្ដែងរឿង Batman ហើយបានចាក់ចេញពីអាពាហ៍ពិពាហ៍ទី2របស់នាងជាមួយ Chris Judd ជាតារាសម្ដែងនិងជាអ្នករាំអ្នកដឹងរឿងម្នាក់នៅពេលដែលតារាចម្រៀងនិង Judd បែកគ្នាក្នុងឆ្នាំ2002បាននិយាយថា Daddy ឆ្លក់វង្វេងនឹង Jennifer ហើយគាត់សមនឹងទទួលបានការស្ដីបន្ទោសច្រើនចំពោះការបំផ្លាញអាពាហ៍ពិពាហ៍របស់នាងជាមួយ Judd អ្នកដែលស្និទ្ធស្នាលនឹង Daddy បាននិយាយថាពេលពួកគេកំពុងតាក់ទងគ្នា Daddy បានថតវីដេអូបង្ហាញពីភាពក្តៅគុកនៃស្នេហាពួកគេផងដែរអ្នកស្និទ្ធនោះបានបន្តទៀតថាដោយមិត្តភក្តិរបស់ Daddy អនុញ្ញាតឲ្យវាដឹងថា Daddy នៅតែថតវីដេអូទុកបន្តិចម្ដងពាក្យនេះបានរីករាលដាលតាមរយៈក្រុមអ្នកចម្រៀងបំរុងអ្នករាំនិងតន្ត្រីករដែលធ្វើការឲ្យកម្ពុជាតារាយោងតាមប្រភពបានឲ្យដឹងថា Judd ដែលឥឡូវនេះមានអាយុ55ឆ្នាំបានឆ្កួតនៅពេលដែលគាត់បានដឹងជាលើកដំបូងអំពីវីដេអូសិចដែលត្រូវបានអះអាងថាជាវីដេអូរួមភេទរវាង Lopez និង Diddy ពួកគេបាននិយាយថាគឺ Chris បានខឹងយ៉ាងខ្លាំងជាមួយនឹង Jennifer ដោយសួរនាងថាតើ Diddy ជាគូស្នេហ៍ល្អជាងខ្ញុំប៉ុណ្ណាបន្ទាប់មកគាត់និយាយថាសារភាពចុះអ្នកនៅតែស្រឡាញ់គាត់Jennifer ដែលកំពុងសម្ដែងក្នុងរឿង Enough នៅពេលនោះពេលឮសំឡេងស្រែកយំរបស់ Christy បំផុតនាងបានប្រាប់ Chris ថាអាពាហ៍ពិពាហ៍នេះបានចប់ហើយ